ជំរាបសួរខ្ញុំមើលទៅលើទូរិស័យឆ្នាំមមែមានធាតទឹកដកហើយបងប្អូនដែលចង់ឲ្យខ្ញុំមើលរិស័យជូនណាណាដំណើរជីវិតរបស់យើងបែបណាបែបណីជួបឧបសគ្គយ៉ាងណាហើយវាហេងវាឆុងយ៉ាងណាយ៉ាងណីអីហ្នឹងគ្រាន់តែប្រាប់ឆ្នាំខែថ្ងៃទីហើយឆ្នាំខែថ្ងៃទីឯណាខ្លះប្រាប់ថ្ងៃមកថ្ងៃច័ន្ទគៀពុទ្ធពហស្សមកអាហ្នឹងខ្ញុំហោរាសាស្ត្រហ្នឹងក៏ទីត្រូវដែរមិនដឹងថាកើតនៅក្នុងមួយខែវាមាន4ច័ន្ទគៀពុទ្ធពហស្សណោះអីចឹងទៅយកមួយណាណាអញ្ចឹងអត់យកថ្ងៃខ្មែរហ្នឹងទេគឺថ្ងៃទីយកថ្ងៃទីបារាំងហើយភេទផងណាភេទប្រុសឬក៏ស្រីហើយបើមានម៉ោងកំណើតមកទៀតអាហ្នឹងកាន់តែល្អណានៅក្នុងក្បួនតម្រាហ្នឹងគឺមានថ្ងៃខែឆ្នាំហើយនឹងម៉ោងហើយភេទប្រុសឬស្រីពីព្រោះភេទប្រុសឬហើយនឹងស្រីនឹងឯងវាដើរបញ្ច្រាស់គ្នាណាតាមក្បួនតម្រាហ្នឹងបាទមើលលេងទៅឲ្យយើងដឹងប្រសើរជាងយើងមិនដឹងណាបាទខ្ញុំមើលអត់គិតគូរលុយកាក់អីទេណាហើយបើគ្រូខ្លះហ្នឹងគេយកគាត់មើលរិស័យមកជីវិតរបស់យើងហ្នឹងគេយកដល់ពាន់ណោះឡៃណាហើយយ៉ាងតិចក៏ខ្ទង់រយអញ្ចឹងឆ្នាំមមែមមែមានធាតទឹកបោកហើយជាចម្ពុះសត្វឃ្លៀងណាឃ្លៀងឈើគាត់ចូលចិត្តសន្សំទ្រព្យឈើពាក់ព័ន្ធឈើហើយការងារអីហ្នឹងក៏ពាក់ព័ន្ធនឹងឈើដែរណាមានតុកទូកៅអីអីហ្នឹងហើយតែពាក់ព័ន្ធនឹងឈើណាបាទមិនមែនតុកទូកៅអីដែកទេគឺតុកទូកៅអីឈើបាទហើយរាសីរបស់គាត់គឺនៅប៉ះចំទូខែហើយនឹងទូម៉ោងវាឆុងដូចគ្នាបាទវាឆុងដូចគ្នាទៅលើរាសីខែគឺប៉ះពាល់ទៅលើការងារណាប៉ុន្តែក្នុងនេះគឺនិយាយទៅលើគូក្រងគូក្រងរបស់គាត់នឹងឯងអាចនឹងជួបគ្នានៅកន្លែងការងារឬក៏គេហៅថាធ្វើការជាមួយគ្នាណាធ្វើការជាមួយគ្នាអញ្ចឹងហើយវារកម្មរកុសហើយវាក្នុងនឹងគឺប្រយ័ត្នការបាត់បង់ណាបាត់បង់គូក្រងបាទវាមិនបែកបាក់ទេមិនបែកបាក់ទេណាគឺបាត់បង់តែម្ដងអញ្ចឹងឲ្យប្រយ័ត្នហើយការងារហ្នឹងវាជួបគ្រោះថ្នាក់បែបណាបែបណីណាអញ្ចឹងបញ្ជាការងារហ្នឹងទៅបើសិនជាមានគឺការងារពាក់ព័ន្ធទៅនឹងវាអាចពាក់ព័ន្ធទៅនឹងឈើណាហើយតួម៉ោងក៏ដូចគ្នាដែរឆុងដូចគ្នាអញ្ចឹងណាបាទប៉ុន្តែនៅលើតួម៉ោងគឺយើងនិយាយទៅលើការចិញ្ចឹមសត្វហើយប្រសិនបើគូក្រងនៅតាមក្នុងតួរិស័យនេះគឺគូក្រងនឹងឯងគឺពាក់ព័ន្ធទៅលើការចិញ្ចឹមសត្វហើយអញ្ចឹងបើសិនជាតួខ្លួនឯងអាហ្នឹងអត់មានរាសីចិញ្ចឹមសត្វទេណាក្នុងនេះគឺបញ្ជាក់ទៅលើតួគូក្រងហ្នឹងឯងគឺដើរតួជំនួសគឺចិញ្ចឹមមើលថែទាំសត្វហ្នឹងជំនួសហើយវាប៉ះពាល់គ្រោះថ្នាក់ទៅលើគាត់ផងដែរអញ្ចឹងឲ្យជៀសវាងចំណុចហ្នឹងណាហើយខ្ញុំអត់ដឹងថាវាបែបណាបែបណីអានេះខ្ញុំមើលទៅតាមតួរិស័យបាទហើយតួរិស័យហ្នឹងក៏មិននិយាយថាពេលណាពេលណីដែរមានន័យថាចាប់ដើមហើយបើសិនជាតួម៉ោងគឺគេនិយាយនៅពេលដែលយើងវ័យចាស់ណាអាយុ50 60ឡើងទៅអាហ្នឹងឯងគឺចាប់ដើមមានគេថាមុខរបរហ្នឹងហើយគឺមុខរបរចិញ្ចឹមសត្វគឺគូក្រងហ្នឹងឯងគាត់ចិញ្ចឹមជំនួសគាត់មើលថែផ្ទាល់ហើយគាត់អាចនឹងជួបគ្រោះថ្នាក់ដោយសារចិញ្ចឹមសត្វនៅក្នុងវ័យជរាអានេះទៅតាមតម្រារាសីបាទហើយមុំមែមានផ្កាយជីវិតលេខ9ណាមានផ្កាយជីវិត
លេខ9ហើយផ្កាយជីវិតនឹងឯងខ្ញុំតែងតែបញ្ជាក់ជូនលើវីដេអូមុនហ្នឹងយើងសំដៅទៅលើការប្រើទឹះណាទឹះក៏មានទឹះហេងទឹះឆុងដែរទឹះឯក្បាលដំណេកទឹះបន្ទប់បែរទ្វារទៅទឹះណាហើយផ្ទះបែរទ្វារទៅទឹះណានិយាយរួមម៉ងអីហ្នឹងបែរក្បាលទៅទឹះណាប៉ុន្តែម៉ងអីហ្នឹងមុននឹងសាងសង់អីហ្នឹងគេម៉ាក់មើលអស់ហើយណាអញ្ចឹងខ្ញុំមិននិយាយទៅលើអស់ហ្នឹងទេបាទនិយាយតែទៅលើទឹះរបស់យើងដែលរបស់យើងបច្ចុប្បន្នហ្នឹងទឹះរស់នៅបច្ចុប្បន្នហ្នឹងទឹះដំណេកជាពិសេសបាទឧទាហរណ៍ថាបើសិនជាយើងគេងបែរក្បាលទឹះមិនល្អហើយយើងក៏យល់សពមិនល្អដែរពីមួយយប់ទៅមួយយប់អញ្ចឹងវារាប់ភ្លេចហើយអញ្ចឹងអាសំណាងមិនល្អរាល់យប់នឹងឯងដែលវាធ្វើឲ្យរិស័យយើងវាដាក់អញ្ចឹងឯងបានជាខ្ញុំជម្រាបទឹះនឹងឯងជូនហើយបើសិនជាចង់បានទឹះជាក់លាក់ណាមួយអាហ្នឹងផ្ញើសារមកខ្ញុំមកខ្ញុំនឹងជម្រាបជូនបាទតាម Telegram ពីព្រោះខ្ញុំ forward រូបភាពតាម Telegram ខ្ញុំគ្រាន់ forward តែម្ដងទៅគឺយកទៅមើលខ្លួនឯងទៅក្នុងនេះខ្ញុំគ្រាន់តែចង់បញ្ជាក់ទឹះដែលមិនល្អចំនួន3ទៅដល់តួអង្គឆ្នាំមួយម៉ែទឹះដែលមិនល្អទី1គឺអេសានឈៀងឧត្តរទឹះអេសានហើយបែរមុខទៅឧត្តរនឹងឯងគឺទឹះមិនល្អទេហើយទឹះទី2គឺទឹះពាយ័ព្ភឈៀងទៅបច្ចឹមបាទហើយទឹះទី3ដែលហៅថាទឹះគ្រោះនឹងឯងគឺអាគ្នេយ៍ឈៀងទៅតាក់សិនបាទហើយតួអង្គម្នាក់មានទឹះខុសគ្នាណាហើយខ្ញុំប្រើទឹះ12ខ្ញុំអត់ប្រើទឹះ8ទេពីព្រោះទឹះ8វាស្រួលពេកហើយម្នាក់យកតែទឹះ8នឹងឯងទៅប្រើអញ្ចឹងខ្ញុំអត់ប្រើទេទឹះ8សម្រាប់ថាវោះទៅលើការសាងសង់ណាសម្រាប់ការសាងសង់ហើយយើងអត់មើលពីបុគ្គលទេយើងមើលទូទៅហើយវាត្រូវភាកច្រើនសម្រាប់ទូទៅហើយបើសិននិយាយទៅលើបុគ្គលខ្ញុំយកទឹះ12មកប្រើហើយទឹះមានច្រើនទៀតមានជាង3មានជាង6ខ្ញុំគ្រាន់តែជម្រាបជូនណាហើយបុគ្គលម្នាក់ក៏មានទឹះខុសគ្នាដែរហើយប្តីប្រពន្ធអីហ្នឹងបែរក្បាលដំណេកទៅណាអីហ្នឹងគួរតែមិនមើលទឹះណាទឹះណាល្អមិនល្អហើយវាគឺគួរតែយកទឹះស្របគ្នាមួយណាបានយើងហៅថាវាមានសុភមង្គលហើយវាចម្រុងចម្រើនសាមគ្គីគ្នាចម្រុងចម្រើនទាំងអស់គ្នានេះសម្រាប់គូក្រងហើយខ្ញុំជម្រាបវៃចរចុះណាវៃចរនឹងឯងគឺថាមានតួរស័យចាប់ពីកំណត់10ឆ្នាំម្ដង10ឆ្នាំម្ដងហើយ10ឆ្នាំហ្នឹងយើងចូលចិត្តអីយើងមានដងអីយើងធ្វើអីហើយវាឆុងវាហេងបែបណាខ្លះបាទតួរស័យឆ្នាំមួយម៉ែមានរស័យចាប់ពីអាយុ4ឆ្នាំមកបើសិនជាយើងមើលរស័យក្រោម4ឆ្នាំយើងមើលអត់ឃើញទេបាទ4ឆ្នាំមកបានយើងមើលដឹងបាទហើយសប្តាហ៍ថ្ងៃមានព្រះជន្ម34ហើយណាបាទមានព្រះជន្ម34ហើយអញ្ចឹងវាចូលដល់មានន័យថាផុតវ័យមួយគឺចូលដល់វ័យថ្មីចាប់ពីអាយុ34ទៅ44នឹងឯងគឺគេហៅថាប៉ះចំគេហៅថាធាតបង្កើតទៀតបង្កើតហ្នឹងប៉ះចំផ្កាយគ្រោះបាទអញ្ចឹងនៅក្នុងវ័យហ្នឹងឯងរយៈពីហ្នឹងរហូតដល់10ឆ្នាំគឺប្រយ័ត្ននាំចំនួនទុកទោសទៅដល់អ្នកដទៃណាផ្ដាល់ភាពរកម្មរកោសញឹកញយហើយមានសំណាងអាក្រក់ក្នុងជីវិតបាទពិសេសហ្នឹងឯង
កុំឲ្យផ្ដាល់ទុកទោសដែលខ្លួនឯងមាននឹងឯងទៅដល់គូក្រងណាបាទអញ្ចឹងរយៈពេល10ឆ្នាំនឹងឯងវាមានរឿងរកម្មរកុសច្រើនហើយហើយបើសិនជាយកល្អគូកាត់ឆុងកាត់គ្រោះនឹងចេញទៅណាកាត់ឆុងកាត់គ្រោះនឹងចេញទៅពីព្រោះយើងមានសំណាងអាក្រក់កើតមកមានសំណាងអាក្រក់វាមានគ្រោះរកម្មរកុសទៅលើគូក្រងចឹងហើយរោគវិធីកាត់ឆុងកាត់គ្រោះនឹងចេញទៅបាទកាត់ឆុងកាត់គ្រោះតាមក្បួនគេហៅថាក្បួនចិនក៏បានដែរហើយអាសាកាត់គ្រោះតាមក្បួនខ្មែរក៏បានដែរណាទៅនិមន្តលោកឲ្យកាត់គ្រោះកាត់ឆុងចេញទៅបាទស្រោចទឹកអីដែរទៅណាកាត់គ្រោះកាត់ឆុងហ្នឹងគឺនិមន្តលោកសូត្រមុនណាសូត្រមុនកាត់គ្រោះយើងអត់ស្រោចទឹកកាត់គ្រោះទេពីព្រោះនេះជាគេហៅថាគ្រោះកំណើតបាទគ្រោះកំណើតបាទហើយចាប់ពីវ័យ44ទៅទើបជីវិតយើងបានគប់ប្រសើរបាទជីវិតយើងបានគប់ប្រសើរ44 54បានចូល64នឹងឯងគឺវាហាក់ដូចជាវ័យរបស់យើងគឺចាប់ដើមទុនហើយហើយទន្ទឹមនឹងការទុននឹងឯងគឺយើងវាហាក់ដូចជាមានភារកិច្ចថាវាអាចចិញ្ចឹមចៅក៏ថាបានដែរជួយមើលថែទាំចៅក៏បានដែរក្នុងវេលាហ្នឹងពីព្រោះជាទូទៅគឺយើងវាជាទូទៅខ្ញុំសង្កេតឃើញថាមនុស្សចាស់កាលណាចូលដល់វ័យជរាហ្នឹងគឺតែងតែមើលថែទាំចៅប៉ុន្តែដល់ពេលមើលទៅតាមទូរស័យហ្នឹងវាឃើញបែបហ្នឹងទៅដល់វ័យ84ណាវ័យ84ទៅ94ហ្នឹងអាហ្នឹងគឺយើងដាក់មែនតើហើយបាទវ័យអាយុកាលហ្នឹងគឺដាក់មែនតើហើយចឹងឲ្យចាំខ្លួនឯងចាំមើលខ្ញុំមើលធៀបបន្តទៀតណាហើយមុននឹងមើលធៀបខ្ញុំជម្រាបពីឆុងសិនមកម៉ែឆុងជាមួយឆ្លៅណាវីដេអូមុនគឺខ្ញុំជម្រាបឆុងច្រើនដងឯងអាហ្នឹងវាពាក់ព័ន្ធតែទៅលើតួឆ្នាំឯណាឆុងនឹងឯងគឺឆុងបាច់គឺឆុងអាថាទល់មុខគ្នាគឺបកាបច្ចៈគ្នាហើយរោរឿងឆ្លោះទាស់គ្នាអាចបើសិនជាយើងទប់អត់បានគឺមានអំពើហិង្សាទៅលើគ្នាវិញទៅមកហើយណាបាទអញ្ចឹងឲ្យប្រយ័ត្នជាមួយនឹងមនុស្សឆ្នាំឆ្លូវហើយបើពេលវេលាឆ្លូវមកដល់ឆ្នាំឆ្លូវខែឆ្លូវថ្ងៃឆ្លូវនោះយើងគេថាដាក់ឲ្យរាសីយើងគឺដាក់វាស្រុតចុះខ្លាំងមែនតើដល់បាតក្រោមបាទចង់និយាយអញ្ចឹងបាទហើយមួយទៀតមុំម៉ែក៏ឆុងជាមួយចដែរណាបាទមនុស្សឆ្នាំចគឺណែតែងនាំសំណាងអាក្រក់ដល់មុំម៉ែចហើយមុំម៉ែនឹងឯងគឺវាឆុងគ្នាទៅវិញទៅមកមួយនាំសំណាងអាក្រក់ទៅឲ្យមួយមានន័យអញ្ចឹងមុំម៉ែក៏នាំសំណាងអាក្រក់ទៅដល់ចក៏នាំសំណាងអាក្រក់មកដល់មុំម៉ែដែរបាទហើយពេលវេលាចនឹងមកដល់គឺប្រយ័ត្នបាត់បង់ញាតិសន្តានបែកបាក់គូក្រងបាទបាត់បង់ការងារបាទឲ្យប្រយ័ត្នចំណុចហ្នឹងមុំម៉ែក៏មានពេលវេលាគ្រោះដែរណាគឺនៅម្សាញ់ឆ្នាំម្សាញ់ខែម្សាញ់ថ្ងៃម្សាញ់គឺជាពេលវេលាគ្រោះរបស់មុំម៉ែអញ្ចឹងឲ្យទៅដល់ពេលវេលាហ្នឹងគឺយើងប្រយ័ត្នទៅប្រយ័ត្នកណ្ដាលអារម្មណ៍របស់យើងកុំឲ្យមួម៉ងណាកុំឲ្យឯកាបាទកណ្ដាលឯកាគឺយើងតែងតែមានគ្រោះដោយចៃដន្យបាទចង់ជម្រាបអញ្ចឹងណាបាទហើយកុំឲ្យដើរយប់ណាកណ្ដាលដើរយប់គឺវាអាចមានគេធ្វើបាបផ្ដំទាយើងអញ្ចឹងទៅអញ្ចឹងខ្ញុំនិយាយទៅលើធៀបមើលពីព្រោះធាតវាជួយរិស័យដំណើរជីវិតរបស់យើងឲ្យសមប្រកបទៅមុខណាបាទអញ្ចឹងមានធាតទឹក2ធាតដីហើយនឹងធាតមាសនេះតួរិស័យលើមើលតាមតារាងខ្ញុំក៏បញ្ជាក់ជូនបង្ហាញជូនហ្នឹងគឺអញ្ចឹងគឺមានធាតទឹក2មានន័យថាកម្លាំងរបស់យើងគឺខ្លាំងក្លាមានន័យថា
តួខ្លួនរបស់យើងគឺមានរាសីខ្ពស់ដល់ទៅ2ដងមានន័យថាកម្លាំងរបស់យើងគឺមានរហូតទៅដល់2ដងដើម្បីបំពេញភារកិច្ចការងារប្រចាំជីវិតរបស់យើងណាបាទអញ្ចឹងធាតុដីមានហើយធាតុមាសមានហើយអញ្ចឹងមានន័យធាតុដីគឺបញ្ជាក់ទៅលើការងាររបស់យើងណាការងាររបស់យើងវាសមប្រកបបែបណាបែបណីហើយយើងមានហើយការងារហើយមានអ្នកជួយជ្រោមជ្រែងទំនុកបំរុងហើយបាទប៉ុន្តែយើងនៅខ្វះគូក្រងនៅខ្វះគូក្រងហើយក៏ខ្វះធាតុឈើដែរណាបាទនៅខ្វះធាតុឈើហើយខ្វះធាតុភ្លើងអញ្ចឹងខ្ញុំមើលទៅលើរាសីខាងក្រោមទៀតអើអត់មានទេសម្បូរទៅដោយដីហើយនឹងទឹកអញ្ចឹងទឹកក៏យើងមានមានន័យថាតម្រេះវិជារបស់យើងគឺយើងមានសំគួរអាចចិញ្ចឹមជីវិតបានការងារក៏មានច្រើនដែរបាទការងារមានច្រើននោះការងារបើតាមមើលគឺការងារមានច្រើនសេចស្កាស់ហើយបើបើកក្រុមហ៊ុនវិញវាមានក្រុមហ៊ុនលោតដល់1 2 3 4ក្រុមហ៊ុននោះអាហ្នឹងវាជាគិតណាហើយសមត្ថភាពរបស់យើងក៏មានច្រើនដែរបាទមានន័យអញ្ចឹងអញ្ចឹងសមត្ថភាពធៀបទៅនឹងការងារមានន័យថាយើងបុកសំទៅលើមានអ្នកជួយជ្រោមជ្រែងអីថែមទៀតអញ្ចឹងវាយើងសម្បូរទៅដោយគេថាពេលវេលារបស់យើងគឺលវលតែនឹងទៅលើការងារណាហើយបើសិនជាអ្នកមនុស្សបែបហ្នឹងគឺច្រើនតែកាន់ទូរស័ព្ទ2 3 3 4 5អីក៏ថាបានដែរព្រោះវាលវលវាលវលពេកបាទខ្ញុំចង់សម្ដៅទៅលើអញ្ចឹងណាហើយចំណុចហ្នឹងឯងខ្ញុំចង់ដឹងពីសម័យខ្លួនដែរណាថាតើវាត្រូវឬក៏វាត្រូវឬក៏ខុសបើអាចឆ្លើយតបមកខ្ញុំផងណាពីព្រោះខ្ញុំមើលទៅលើតួរាសីហើយបញ្ជាក់ជូនមកបែបហ្នឹងហើយអញ្ចឹងទៅខ្ញុំក៏ចង់ដឹងដែរខ្លាចលោកវាមើលទៅវាមិនត្រូវជាបាត់ពិសោធន៍ដែរណាអញ្ចឹងយើងនៅខ្វះកូនខ្វះកូនហើយនឹងខ្វះគូក្រងបាទពីរហ្នឹងគឺដូចគ្នាខ្វះកូនហើយមានកូនហើយនៅហើយចង់គូក្រងវិញវាបែបណាបាទព្រោះក្នុងហ្នឹងគឺវាបញ្ជាក់ជូនថាយើងបាត់បង់គូក្រងណានៅក្នុងទូរស័យហ្នឹងគឺបាត់បង់គូក្រងអញ្ចឹងយើងអត់មានគូក្រងទេអញ្ចឹងខ្ញុំសំណូមពរឲ្យរធាត2ដោយសារយើងអត់មានធាតធាត2ហ្នឹងគឺធាតឈើហើយនឹងធាតមាសណាទីអីសំទោសអាធាតឈើហើយនឹងធាតភ្លើងដើម្បីយកមកបង្គ្រប់ទូរស័យរបស់យើងណាហើយការរនឹងឯងការរនឹងឯងតាល់តែមានការជួយពីគ្រូហុងសុយដែរណាតាល់តែគ្រូហុងសុយមើលឲ្យលានអនថាតើយើងត្រូវរធាតទាំង2ហ្នឹងបានដោយវិធីណាវាមានក្បួនអានេះតាល់តែអានេះហៅថាក្បួនកែប្រែវាសនាណាអញ្ចឹងបើអាចអាសាតកតងមកខ្ញុំមកចូល Telegram តកតងមកខ្ញុំមកណាហើយហ្នឹងអានេះបើសិនជាចង់យកមកបង្គ្រប់ដើម្បីបំពេញទូរស័យរបស់យើងណាមានន័យថានៅពេលដែលយើងបានធាតភ្លើងហើយនឹងធាតឈើហើយពិសេសធាតភ្លើងកណាបានធាតភ្លើងហើយគឺមានហើយធាតឈើបើអត់មានទៀតអាហ្នឹងយើងរបានធាតភ្លើងអញ្ចឹងធាតភ្លើងនឹងឯងតើមានធាតឈើអត់មានន័យអញ្ចឹងហើយបើមានគ្រប់ហើយអញ្ចឹងយើងរតែធាតភ្លើងមកគឺគ្រប់ហើយបើសិនជាភ្លើងនឹងឯងវាអត់មានធាតឈើអញ្ចឹងគឺយើងត្រូវរធាតឈើមកបន្ថែមទៀតណាអានេះគឺដើម្បីបំពេញរាសីជីវិតរបស់យើងឲ្យដំណើរទៅមុខបានរលូនកុំឲ្យខ្វះ
តែមានន័យអញ្ចឹងអញ្ចឹងចូល Telegram ហើយពិភាក្សាជាមួយខ្ញុំមកណាហើយខ្ញុំមានតែប៉ុណ្្នឹងឯងសង្ខេបកុំឲ្យវែងពេកយកវែងពេកអាចនឹងភ្លេចហើយបាត់បង់អស់ហើយអញ្ចឹងបំពេញតួនាទីប៉ុណ្្នឹងសិនទៅហើយលើក្រោយទៀតចាំពិភាក្សាជាមួយខ្ញុំទៀតអញ្ចឹងខ្ញុំសូមបញ្ចប់វីដេអូត្រឹមប៉ុណ្្នឹងចុះហើយខ្ញុំចង់បញ្ជាក់ជូនឲ្យទាំងបងប្អូនកូនក្មួយដែលចង់ដែលបានតាមដានវីដេអូហ្នឹងខ្ញុំមើលរាសីអត់យកលុយយកកាក់អីទេគ្រាន់តែខ្ញុំមានសេវាដោយសារវាស៊ីពេលពេកអញ្ចឹងក៏បង្កើតសេវាប្រឹក្សាយោបល់មួយទៅខ្ញុំយកតែ $15ទេណាហើយការមើលនេះបើសិនជាបងប្អូនកូនក្មួយឬក៏ពិសេសតួអង្គឆ្នាំមួយម៉ែហ្នឹងបើសិនចង់ចូលបច្ច័យហើយហ្នឹងចូលតាម QR ដែលខ្ញុំបង្ហាញជូនតាមវីដេអូហ្នឹងបាទដែលខ្ញុំបង្ហាញជូនហ្នឹងហើយខ្ញុំក៏ចង់យកបុណ្យកុសលហ្នឹងឯងទៅពង្រីកហុងស៊ុយហ្នឹងឯងឲ្យកាន់តែធំថែមទៀតគឺខ្ញុំសាងសង់ប្រព័ន្ធហុងនឹងឡើងឲ្យមាននៅលើ website មាននៅលើ app iOS ហើយនឹង Android ផងដែរអញ្ចឹងខ្ញុំបញ្ចប់វីដេអូត្រឹមប៉ុណ្្នឹងចាស់សូមអរគុណសូមជម្រាបលា